ឆ្លើយសំណួរយកគូប៉ុងឆ្លើយសំណួរយកគូប៉ុងតែនតែនតែនថ្ងៃហ្នឹងណាខ្ញុំអារម្មណ៍ល្អខ្ញុំចង់ចែកគូប៉ុងដល់បងមកអតិថិជនដែលគាត់អញ្ជើញមកទទួលសេវាកម្មផ្សេងៗនៅក្រុមហ៊ុន Challenge ប៉ុន្តែខ្ញុំអត់ឲ្យគាត់ងាយងាយទេខ្ញុំឲ្យគាត់ឆ្លើយជាមួយនឹងសំណួរសិនតោះចង់ដឹងថាមានរឿងអីកើតឡើងខ្លះទៅតាមដានទស្សនាទាំងអស់គ្នាអូយបងប្អូនអរគ្នាឥឡូវខ្ញុំកំពុងតែឃើញមុខសញ្ញាទី1ឯតោះទៅតាមដានទស្សនាទាំងអស់ជម្រាបសួរបងចាអធិស្ឋានបងអឺថ្ងៃហ្នឹងបងអញ្ជើញមកធ្វើអីគេដែរ check up ឡាន ថ្ងៃហ្នឹងអ្នកលក់មានសំណួរខ្លីៗមួយចង់សួរតបងហើយក៏មានជាកដោអនុស្សាវរីយ៍ជូនតបងដូចគ្នាដែរចាចង់សួរបងថាតើមុនពេលបើកបរតែកង់ឡានដែលជាម្ចាស់ឡានត្រូវធ្វើមុនគេអីគេត្រូវធ្វើមុនគេអីគេបង មុនបើកឡាន ចាមុនពេលបើកឡាន បើកទ្វារឡាន បងសូមបញ្ជាក់ម្ដងទៀតណាតើមុនពេលបើកបរតែកង់ឡានដែលជាម្ចាស់ឡានត្រូវធ្វើអីមុនគេ ដាក់ខ្សែក្រវ៉ាត់ OK sorry បងខ្ញុំកោបងលេងឯងតែប៉ុន្តែចម្លើយដែលបងឆ្លើយមុនហ្នឹងគឺត្រឹមត្រូវហើយបើកបើកបើកទ្វារឡានចាអរគុណបងសម្រាប់សំណួរសម្រាប់ការឆ្លើយនិងការចូលរួមលេងអញ្ចឹងពួកខ្ញុំមានជាកំប៉ុងមួយជូនបងណាបងចាជា voucher អញ្ចឹងបងអាចអញ្ជើញទៅពិសាអាហារនៅនឹងបាន OK អរគុណច្រើនបងជំរាបលាបងជំរាបសួរបង sorry ម៉ាឌីជំរាបសួរបងអធិស្ឋានបងខ្ញុំសូមរំខានបងតិចបានអត់ចាខ្ញុំចង់មានសំណួរខ្លីៗមួយចង់សួរទៅកាន់បងលេងជាហ្គេមអញ្ចឹងណាបងហើយអញ្ចឹងថ្ងៃហ្នឹងបងអញ្ជើញមកធ្វើអីគេដែរ មកមកដូរប្រេងម៉ាស៊ីននៅកន្លែងក្រុមហ៊ុន Chevrolet អត់បងប្រើ model Chevrolet Tracker ត្រូវអត់បង Chevrolet Tracker អូ OK បងអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរខ្ញុំសូមចូលទៅជាមួយនឹងសំណួរហ្មងទៅខ្ញុំចង់សួរបងថាសម្រាប់រថយន្ត Chevrolet របស់ពួកយើងនេះគឺជា brand របស់គេអីគេដែរ របស់អាមេរិក អូអត់បានប្រាប់គេម្លាយថាមានអីគេខ្លះបងគាត់ថារបស់អាមេរិកហ្មង OK គាត់គាត់គាត់ពិតជា friend របស់ Chevrolet ពិតប្រាកដមែនហ្មងណាបងបងអញ្ចឹងសូមសហការីសូមជាមួយនឹងគូប៉ុងផ្ដល់ជារង្វាន់ជូនគាត់ហ្មងតែចាអរគុណហ្មងនេះ voucher ចាអរគុណបងបងបងឥឡូវខ្ញុំឃើញអតិថិជនមួយទៀតទេតោះទៅតាមដានទស្សនាទាំងអស់គ្នាជំរាបសួរបងអធិស្ឋានបងខ្ញុំអាចរំខានបងបន្តិចបានអត់ បាទបាទ ចាអឺថ្ងៃហ្នឹងបងអញ្ជើញមកធ្វើអីគេដែរ ខ្ញុំមកដូរប្រេងម៉ាស៊ីនឡាន អូមកដូរប្រេងម៉ាស៊ីនឡានហ៎បងអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់អញ្ជើញបងចូលរួមក្នុងកម្មវិធីឆ្លើយសំណួរខ្លីៗងាយៗបងចាអញ្ចឹងខ្ញុំសូមចាប់ផ្ដើមហ្មងទៅកុំឲ្យខាតពេលយូរចារាប់មកដល់ឆ្នាំ2025 brand Chevrolet ឈរជើងលើទីផ្សារបាន111ឆ្នាំហើយតើ brand នេះបង្កើតឡើងនៅឆ្នាំណាខ្ញុំឲ្យជាជម្រើសជូនបងជម្រើសទី1 1912ជម្រើសទី2 1911ជម្រើសទី3 1913បងអាចគត់គុណគួយបានណា 1913 ខ្ញុំសូមឲ្យបងម្ដងទៀតជម្រើសទី1 1911ជម្រើសទី2 1913ជម្រើសទី3 1912 1911 1911 បាទ ខ្ញុំឃើញថាគាត់បកកាយគណិតវិទ្យាមែនតើពេលសួរគាត់បញ្ជាក់ម្ដងទៀតឥឡូវគាត់ឆ្លើយត្រូវហើយបងបងទាំងអស់គ្នាគឺបង្កើតឡើងនៅឆ្នាំ1911អបអរសាទរបងចាអញ្ចឹងខ្ញុំមានជា gift ផ្ដល់ជូនបងណាអានេះគឺជាកំប៉ុងបង OK អរគុណច្រើនបងសម្រាប់ការចូលរួមអរគុណច្រើនបងជំរាបលាបងអូបងបងឥឡូវខ្ញុំឃើញមុខសញ្ញាមួយទៀតដែរគាត់ទៅតែចូលឡានមកក្រុមហ៊ុន Chevrolet ទៀតប្រហែលជាមកទទួលសេវាកម្មសេវីឯងតោះទៅតាមដានទស្សនាទាំងអស់គ្នាជំរាបសួរបង មានសួរបាទ ខ្ញុំអាចសួរសំណួរពីរបីសំណួរទៅកបងបានអត់ បាន បានហ៎អញ្ចឹងបងចេញចាំពីឡានតិចបានអត់បងចង់ឃើញរូបរាងដ៏សង្ហារបស់បងដែរ OK ហ្នឹងហើយបងចេះបងខាងក្រុមហ៊ុនខ្ញុំមានកម្មវិធីមួយលេងសួរសំណួរឲ្យបានជាមួយនឹងរង្វាន់អញ្ចឹងខ្ញុំមានមួយសំណួរចង់សួរទៅបងណាចាមុននឹងសួរហ្នឹងមុនចង់សួរសម្រាប់អារម្មណ៍បងសិនតើតើជាមួយនឹងការប្រើប្រាស់ Chevrolet របស់បងបងគិតថាយ៉ាងណាដែរ បាទងាយស្រួលធ្វើដំណើរតាមផ្លូវហើយនឹងបរិយាកាសពេលដែលយើងបើកកញ្ចក់បើកអីមកអាផាសុកភាពក្នុងឡានពេលដែលយើងមិនទាន់បើកកញ្ចក់វាត្រជាក់មិនសិនត្រជាក់ត្រជាក់ដល់ល្អ ចង់សួរបងថាអាចថាតើតើជាមួយនឹងកម្រិតនៃការស៊ីសាំងណាស៊ីច្រើនអត់បងនៅពេលដែលបងចុះខេត្តអីម្ដងម្ដង អឺបញ្ហាមួយសាំងយើងចុះខេតពេលដែលយើងបើកទៅផ្លូវឆ្ងាយអីអត់ទេចង់និយាយថាបាទហ្នឹងហើយឧបមាយើងទៅដល់ខេត្តហ្នឹងតែពីរកម្មអីទេបាទត្រឡប់មកវិញតែមួយកម្មកម្មកន្លះហ្នឹងគឺអស់ហ្មង OK បាទហើយ ចាអញ្ចឹងដើម្បីកុំឲ្យខាត់ពេលវេលាយូរខ្ញុំចង់សួរទៅសំណួរទៅកាន់បងហ្មងចាអញ្ចឹងបងសូមស្ដាប់សំណួរខ្ញុំឲ្យបានច្បាស់ណាបងចាបើសិនបងបើកឡាននេះនៅក្នុងលបឿនថេ60គីឡូម៉ែត្រក្នុង1ម៉ោងទៅខេត្តកំពតដែលមានចម្ងាយ60គីឡូម៉ែត្រក្នុង1ម៉ោងតើបងត្រូវចំណាយពេលប្រហែលម៉ោងដែរ បាទពីភ្នំពេញទៅខេត្តកំពតក្នុងរយៈពេល1ម៉ោងទៅដល់ហ្មង អូ OK បងអូយបងពិតជាបកកែមែនតើគ្រាន់តែសួរបងឆ្លើយត្រូវហ្មងចាអញ្ចឹងអរគុណច្រើនបងសម្រាប់សំណួរអញ្ចឹងខ្ញុំមានជា gift ជូនបងជាគូប៉ុងចាអរគុណច្រើនបងអរគុណច្រើនខ្លាំងមែនតើសម្រាប់ការចូលរួមលេងសង្ឃឹមថាបានជួបបងលើកក្រោយទៀត បាទបាទ សង្ឃឹមថាបងមានការគ្រប់គ្រងទៅលើរថយន្តរបស់ក្រុមហ៊ុន Chevrolet បន្តបន្តទៀតណាបងអរគុណច្រើនបងជំរាបលាបងចាជំរាបសួរបង ថ្ងៃហ្នឹងបងអញ្ជើញមកក្រុមហ៊ុនខ្ញុំធ្វើអីគេដែរ មកមើលឡាន មកមើលឡាន OK បងចាប់អារម្មណ៍ឡាននៅក្រុមហ៊ុនខ្ញុំហ៎អញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់អញ្ជើញបងចូលរួមលេងក្នុងកម្មវិធីសំណួរចម្លើយអញ្ចឹងបងអាច OK បានអត់ បានមកបាន បានហ៎ OK អញ្ចឹងខ្ញុំចង់សួរបងថាឥឡូវហ្នឹងឡានរបស់ពួកខ្ញុំមាន logo 2មានពណ៌ខ្មៅជាមួយនឹងពណ៌ទឹកមាសបែបនោះចាអញ្ចឹងខ្ញុំចង់សួរបងថាអឺ logo ពណ៌ខ្មៅនេះអឺតំណាងឲ្យគេដែរចាអញ្ចឹងខ្ញុំមាន3ជម្រើសឲ្យបងណាជម្រើសទី1ឡានបែប sport ឬក៏បែប sport ហើយជម្រើសទី2 limit edition ហើយជម្រើសទី3អឺ logo ខ្មៅខាងមុខមានមុខងារកំណត់ល្បឿនណាបង ជំរឿទី3បង ជម្រើសទី3 បាទ ជម្រើសទី3ហ៎ចាបងតើតើជាមួយនឹងចម្លើយគឺមិនត្រឹមត្រូវទេព្រោះឡានរបស់យើងអឺ logo បែបខ្មៅនេះខ្ញុំសូមបកស្រាយជូនបង logo ខ្មៅបែបនេះគឺជាអឺនិមិត្តសញ្ញាមួយបញ្ជាក់ថាជាប្រភេទរថយន្តបែប sport អញ្ចឹងអរគុណបងសម្រាប់ការចូលរួមលេងអញ្ចឹងយើងមានគីកាដូអនុស្សាវរីយ៍ជូនបងអរគុណបងអរគុណ នាំចូលនិងចែកចាយផ្ដាច់មុខដោយ TH Group។